ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពនិងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ9កើតខែភក្ត្របទឆ្នាំរកានព្វស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី30ខែសីហាគ្រិស្តសករាជ2017ជាកិច្ចដំបូងសូមអញ្ជើញលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលមានអង្គការ Global Witness កល់ទោសរដ្ឋាភិបាលកម្ពុជាដែលបិទវិទ្យុអេក្រិកមួយចំនួនក្រោមលេសថាមិនបានបង់ពន្ធពលរដ្ឋជាង 3,000 នាក់ស្នើឲ្យរដ្ឋាភិបាលចិនដកក្រុមហ៊ុនចំនួន5ចេញពីខេត្តព្រះវិហារអត្តបទចំណេះដឹងទូទៅស្ដីអំពីនរណាជាឃាតករខ្មែរភាគទី18ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីស្វែងយល់ពីភាសាបាលីខ្មែរចាសអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានអង្គការ Global Witness កល់ទោសរដ្ឋាភិបាលកម្ពុជាដែលបិទវិទ្យុអេក្រិកមួយចំនួនក្រោមលេសថាមិនបានបង់ពន្ធលោកសុកសានរាយការណ៍ជូននៅព័ត៌មាននេះអង្គការអន្តរជាតិមួយថ្កោលទោសរដ្ឋាភិបាលកម្ពុជាដោយថាបានបើកការវាយប្រហារលើសម្លេងឯករាជ្យនិងអង្គការសង្គមស៊ីវិលនៅមុនការបោះឆ្នោតនេះឆ្នាំក្រោយនេះក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃអង្គារទី29សីហាឆ្នាំ2017អង្គការ Global Witness ទទូចរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញលើបណ្ដាញសារព័ត៌មានឯករាជ្យមួយចំនួនដោយជាវត្ថុសម្លេងប្រជាធិបតេយ្យ VOD និងកាសែត The Cambodia Daily ដែលត្រូវបានក្រសួងព័ត៌មានបិទដៃគូស្ថានីយ៍ផ្សាយនិងចោទថាមិនបានបង់ពន្ធជាង6លានដុល្លារអាមេរិកអង្គការ Global Witness ក៏ថ្កោលទោសករណីព្រមានបិទបន្ទប់ស្ថានភាពបោះឆ្នោតនិងការបិទវិទ្យាស្ថានជាតិប្រជាធិបតេយ្យឬ NDI គណៈរដ្ឋាភិបាលចោទថាមិនបានចុះបញ្ជីត្រឹមត្រូវនិងខកខានកាតព្វកិច្ចបង់ពន្ធព្រមទាំងបណ្ដេញបុគ្គលិកអង្គការនេះឲ្យវិច្ឆិកបង្វិចចេញពីប្រទេសកម្ពុជាក្នុងរយៈពេលមួយសប្តាហ៍ការធ្វើយុទ្ធនាការរបស់អង្គការ Global Witness លោកស្រីអ៊ីម៉ាប៊ូណេតមានប្រសាសន៍ថាការបង្ក្រាបរបស់រដ្ឋាភិបាលជាការបំបិតសម្លេងមិនឲ្យមានសម្លេងរិះគន់និងរដ្ឋបិតសិទ្ធិបញ្ចេញមតិលោកស្រីក៏អំពាវនាវដល់ម្ចាស់ជំនួយនិងរដ្ឋាភិបាលប្រទេសដទៃទៀតដាក់សម្ពាធឲ្យលោកហ៊ុនសែនបោះបង់ការគម្រាមកំហែងទាំងនេះចោលកុំឲ្យរីកធំឡើងជាងមុនបើតាមសេចក្តីប្រកាសរបស់ Global Witness ថាយ៉ាងហោចណាស់ស្ថានីយ៍វិទ្យុចំនួន33ត្រូវបានក្រសួងព័ត៌មានផ្អាកការផ្សាយដោយចោទម្ចាស់ស្ថានីយ៍ទាំងនោះថាបានបំពានកិច្ចសន្យាជាមួយរដ្ឋាភិបាលជំនវិញការបិទអង្គការមនុស្សធម៌ NDI កាលពីថ្ងៃទី23សីហាកន្លងទៅនេះទូតអាមេរិកប្រចាំកម្ពុជាក្រសួងការបរទេសអាមេរិកអង្គការសហប្រជាជាតិទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID និងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានរិះគន់រដ្ឋាភិបាលកម្ពុជាដោយថាលោកហ៊ុនសែនគួរបញ្ឈប់សកម្មភាពគម្រាមកំហែងទាំងនេះចោលបើពុំនោះទេលទ្ធផលបោះឆ្នោតឆ្នាំ2018នឹងមិនអាចជឿទុកចិត្តបានឡើយខ្ញុំសុកសានវត្ថុខ្មែរប៉ុស KPR រីកាពីភ្នំពេញប
ពលរដ្ឋជាង3000នាក់ស្នើឱ្យរដ្ឋាភិបាលចិនដកក្រុមហ៊ុនចំនួន5ចេញពីខេត្តព្រះវិហារលោកឈឹមកំត្រីជំរាបជូនដល់ប៉មីនីប្រជាពលរដ្ឋសហគមន៍ជនជាតិដើមភាគតិចដែលរងគ្រោះជាង3000នាក់បានដាក់ញត្តិទៅកាន់ស្ថានទូតចិនប្រចាំប្រទេសកម្ពុជាទាមទារឱ្យរដ្ឋាភិបាលចិនដកក្រុមហ៊ុនចិនចំនួន5ដែលទទួលបានសិទ្ធិវិនិយោគដាំដើមអាកាសយានិងអំពៅសរុបជាង45000តាក្នុងភូមិសាស្ត្រខេត្តព្រះវិហារចិនប្រជាពលរដ្ឋទ
បំផ្លាញជនធានធម្មជាតិនិងបង្កឲ្យមានអំពើពុករលួយជាដើមប្រជាពលរដ្ឋសហគមន៍ជនជាតិដើមភាគតិចនិងសហគមន៍មិនមែនជនជាតិដើមភាគតិចបានអះអាងថាបានរងគ្រោះជាច្រើនឆ្នាំបានដាក់ញត្តិទៅកាន់ស្ថានទូតចិនប្រចាំនៅកម្ពុជានៅព្រឹកថ្ងៃទី30ខែសីហានេះដើម្បីទាមទាររដ្ឋាភិបាលចិនដកក្រុមហ៊ុនបុតសម្ព័ន្ធចំនួន5របស់ក្រុមហ៊ុនហេងហ្វូនៅប្រទេសចិនចេញពីទឹកដីខេត្តព្រះវិហារ យោងតាមញត្តិដែលដាក់នៅទីនោះក្រុមហ៊ុនបុតសម្ព័ន្ធទាំង5របស់ក្រុមហ៊ុនហេងហ្វូមានក្រុមហ៊ុនឡានហ្វេងក្រុមហ៊ុនរូងហ្វេងក្រុមហ៊ុនហេងនុងក្រុមហ៊ុនហេងរយនិងក្រុមហ៊ុនហេងយូក្រុមហ៊ុនបុតសម្ព័ន្ធទាំង5នេះបានទទួលសិទ្ធិវិនិយោគលើដីសម្បត្តិសេដ្ឋកិច្ចនិងចុះកិច្ចសន្យាជាមួយរដ្ឋាភិបាលលើការវិនិយោគដាំដើមអាកាសយានិងអំពៅលើផ្ទៃដីសរុបជាង40,000ហិកតាក្នុងភូមិសាស្ត្រខេត្តព្រះវិហារប
ីប្រើប្រាស់អាស្រ័យផលដីព្រៃជំនឿដីព្រៃបំរុងទុកហើយការដាំដើមអាកាសាដាំដើមអំពៅនេះជាឧបសគ្គដល់ប្រជាពលរដ្ឋក្រៅពីនោះមានសកម្មភាពមួយចំនួនទៀតដែលប្រជាពលរដ្ឋរងគ្រោះចាត់ទុកថារំលោភសិទ្ធិមនុស្សនិងរំលោភសិទ្ធិជនជាតិដើមភាគតិចដូចជាការគំរាមកំហែងដេញចាប់ការចោទប្រកាន់បង្ករបួសស្នាមមកលើប្រជាពលរដ្ឋនិងប្រើប្រាស់ពាក្យប្រមាថមើលងាយជាដើមបើតាមញត្តិដដែលដែលប្រជាពលរដ្ឋសហគមន៍ជនជាតិដើមភាគតិចដែលរងគ្រោះបានបន្តបញ្ជាក់ទៀតថាក្រុមហ៊ុនបានបំផ្លាញធនធានធម្មជាតិតាមរយៈការកាប់បំផ្លាញដើមច្បោះជាទឹកបំផ្លាញដីបំរុងទុករបស់សហគមន៍បំផ្លាញព្រៃស្រោងព្រៃពាក់កណ្ដាលស្រោងព្រៃអសុទ្ធបុរាណឡាក់និងបានផ្ដល់ប្រាក់ឧបត្ថម្ភឲ្យអាជ្ញាធរឲ្យជួយធ្វើសកម្មភាពរំលោភដីធ្លីពីសហគមន៍ជាដើមប្រជាពលរដ្ឋថាមិនអាចទទួលយកបានទេចំពោះសកម្មភាពទាំងនេះនឹងទាមទាររដ្ឋាភិបាលចិនពិនិត្យការគោរពសិទ្ធិមនុស្សនិងបរិស្ថានតាមលក្ខណៈរបស់រដ្ឋាភិបាលចិននិងគោលការណ៍សិទ្ធិមនុស្សអន្តរជាតិនិងដល់ក្រុមហ៊ុនបុតសម្ព័ន្ធទាំង5របស់ក្រុមហ៊ុនហេងហ្វូចេញពីទឹកដីខេត្តព្រះវិហារខ្ញុំឈឹមកំត្រីវិសុខខ្មែរប៉ុស KPR រាជការប្រតិភិភ្នំពេញស្ដាប់វិសុខខ្មែរប៉ុសលោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះជាលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីនរណាជាឃាតកររាជខ្មែរភាគទី18ប្រព័ន្ធចារកិច្ចយួនកុម្មុយនីសតាំងពីឆ្នាំ1947មកម្ល៉េះដែលពួកវៀតណាមខាងជើងបាននាំអាវុធចូលមកក្នុងស្រុកខ្មែរហើយបង្កើតមូលដ្ឋាន3ក្នុងស្រុកខ្មែរគឺជប់មេមត់1នៅតំបន់កំពង់ត្រឡាចកំពត1និងនៅសំឡូតបាត់ដំបង1បន្ទាប់មកយួនវៀតមិញបានបង្កើតខ្មែរវៀតមិញនិងរាយបណ្ដាញចារកិច្ចយួននៅស្ទើរគ្រប់ទីរួមខេត្តជាពិសេសនៅក្រុងភ្នំពេញតែម្ដងគេយកពួកយួនដែលមានកំណើតនៅស្រុកខ្មែរមកធ្វើកិច្ចការទាំងអស់នេះជាដំបូងគេឲ្យយួនម្នាក់កើតនៅខេត្តកំពតចូលមកបួសធ្វើជាព្រះសង្ឃខ្មែរគណៈថេរវាទរួចចូលមករៀនជាប់សញ្ញាបត្រសាលាបាលីនៅក្រុងភ្នំពេញយួនធ្វើយ៉ាងនេះដើម្បីកាលនោះពួកអ្នកនយោបាយខ្មែរដែលប្រឆាំងនឹងបារាំងច្រើនចេញមកពីប្រភពព្រះសង្ឃដូចជាករណីបាតុកម្មព្រះសង្ឃក្នុងឆ្នាំ1942ករណីអាចារ្យហែមជីវអាចារ្យខៀវជុំព្រះគ្រូប៉ាងខាត់អាចារ្យអុកជាព្រះគ្រូសូហាជាដើមគេយកយួនដែលមានឈ្មោះហៅក្រៅថាអាចារ្យអនមានមានឈ្មោះជាសឺងងុកមិញហើយបន្លំថាជាប្អូនរបស់លោកសឺងងុកថាញ់ទៀតព្រោះកាលនោះលោកថាញ់មានគេឈ្មោះល្បីសម្បើមណាស់ក្នុងការប្រឆាំងបារាំងហើយពេលនោះគេកំពុងបាត់មេដោយសឺងងុកថាញ់ត្រូវបារាំងចាប់ព
ព្រះសង្ឃមួយអង្គឈ្មោះចៅជាតិយួនប៊ូធ្វើព្រះសង្ឃខ្មែរនៅលើភ្នំសំពៅបាត់ដំបងក៏ជាខ្សែរយៈបណ្ដាចារកយួនវៀតមិញដែរសន្និសិទសនេវឆ្នាំ1954បានសម្រេចឲ្យកងទ័ពបរទេសទាំងអស់ចេញពីកម្ពុជាតែកងទ័ពយួនខាងជើងមិនបានគោរពសេចក្តីសម្រេចនេះឡើយ ពេលតបធំយួនដកថយទៅយួនវៀតមិញបានຕົកបណ្ដាចារកិច្ចធ្វើសកម្មភាពស្ងាត់ស្ងាត់នៅតាមខេត្តនានាជាពិសេសក្នុងក្រុងភ្នំពេញតែម្ដងដើម្បីជាសញ្ញាសម្គាល់គ្នានៅមុខផ្ទះគេតែងតែដាំដើមឫស្សីកែមួយឬពីគុំជនិតពួកយួនទាំងនោះនៅបន្លំខ្លួនធ្វើជាប្រកបរបរកំពេញកប៉ុកបើកហាងកាត់ដេរសម្លៀកបំពាក់បុរសម៉ូតអឺរ៉ុបនៅផ្សារចាស់ជិតវិមានឯករាជ្យនៅតាមខេត្តដូចជាហាងកាត់ដេរតៃឡរនៅសៀមរាប ហាងធ្វើឡើងរៃទឹកនៅផ្លូវលេខ2កន្លះខេត្តបាត់ដំបងនិងបនស្រីពេជ្រដែលភិជាច្រើនមានមេជាស្រីយួនមើលការខុសត្រូវហើយនារីយួនទាំងនោះគឺជាចារៈនារីតែម្ដងវៀតមិញបានអប់រំស្រីយួនមួយចំនួនដែលលែងឲ្យមកធ្វើការតាក់ទងយ៉ាងណាឲ្យបានជាស្រីកំណានជាប្រពន្ធចុងអស់លោកធំនាមឺនមន្ត្រីចៅក្រសួងប៉ូលីសគីង កយជាពិសេសប្រពន្ធចុងនីតិហ៊ីនខ្មែរមេរៀននេះមិនមែនថ្មីឡើយខ្មែរធ្លាប់ស្គាល់រួចម្ដងហើយសម័យស្ដេចជ័យជេដ្ឋាទី2ដែលបាននាងកូចិនស៊ីនបុត្រីស្ដេចយួនជាមហេសីរហូតដល់អស់ទឹកដីកំពង់ក្របីព្រៃនគរចង្វាត្រពាំងព្រះសួគ៌ាឧកញ៉ាដិនតាហើយ នៅសម័យបារាំងក៏ខ្មែរដឹងម្ដងទៀតដែរនីតិហ៊ីនធំធំបារាំងដែលចូលចិត្តបោយួនកំណាន់ស្រីយួនប្រពន្ធយួនត្រូវស្លាប់អស់មិនតិចដែរដូចជាករណីលោកចេនដារ៉ាយម៉ុនត្រូវបោយដែលលោកស្រឡាញ់ធ្វើជាកូនចិញ្ចឹមនោះវីលោកសម្លាប់ពេលកំពុងសម្រានលក់នៅឆ្នាំ1975ពុំមែនក្រុមលោកសឺងលោកថៃសម្លាប់ដោយសិភៅហៅពលពតខំធូផាវើសរសេរនោះទេ ម្ចាស់បណ្ណាគារហុងយូផ្សាចាស់ជាសាក់5វៀតកុងកូនហុងយូអាចចេញចូលចំការមនដោយជាផ្ទះរបស់គេព្រោះគេជាគ្រូបង្រៀនបុត្រអ្នកម្នាងមុនិចហុងយូនេះលឺថាបានបើកក្រុមហ៊ុនរកស៊ីជាមួយអ្នកម្នាងនិងអ៊ំម៉ាណូរិនរត់ពន្ធរបស់ពីបរទេសតាមកប៉ាល់ដែលចូលមកចតក្នុងកំពង់ផែហ្វ្រង់ស៊ីឬក៏ផែរួចពន្ធនៅមុខវាំងភ្នំពេញការសម័យនោះមានលោកជួនយ៉ែមជាមេកយធំនៅភ្នំពេញ លោកថងខឿននៅខេត្តសៀមរាបជាខ្សែវិតមិញក្នុងបីឬបួនខែម្ដងតែងតែឡើងចុះទៅហាណូយឯពួកអាជ្ញាធរខ្មែរដូចជាគ្មានដឹងខ្យល់អ្វីបន្តិចសោះជនជាតិយួនច្រើនរស់នៅជាសហគមន៍មិនរស់លាយឡំជាមួយខ្មែរទេនៅក្រុមភ្នំពេញមានសង្កាត់យួនធំៗម្ដុំប៉ែចិនវិហារកៅដៃអូរិស័យផ្សារតូចគេមានបង្កើតជាសមាគមសាសនា សមាគមឯកជននានាដែលធ្វើសកម្មភាពនយោបាយភាគច្រើនជាងសកម្មភាពសង្គមកិច្ចវិហារកៅដៃចិត្តបន្ទីស្លឹកផ្សារដើមកោបានទាំងនាំកំភ្លើងតូចធំក្របរំសេះមកលាក់ទុកយ៉ាងច្រើនដោយលាក់ក្នុងក្តារមឈូសធ្វើជាហែកខ្មោចនាំចូលទៅលាក់ទុកក្នុងវិហារដល់ក្រោយមកទើបបាយការណ៍នៅឆ្នាំ1946នៅកំពង់ឆ្នាំងនៅខ្សាច់ពោយបាត់ដំបងជុំវិញបឹងទន្លេសាបស្តាយួនក្នុងឆ្នាំ 1963 ពេលសម្តេចយាងទៅសម្ពោធទីលានកីឡាបាល់បោះនៅខេត្តកំពង់ធំនោះចៅហ្វាយខេត្តកំពង់ធំបានថ្វាយយួនម្នាក់ឈ្មោះលេដឹកជាមេចុងភៅយ៉ាងល្បីសម្តេចបាននាំយកយួននេះមកថ្វាយមេដាលោកសម្រាប់ធ្វើក្រយាថ្វាយរាល់ថ្ងៃក្នុងវាំងនៅភ្នំពេញ លេដឹកនេះជាសាក់បីចារៈបុរសយួនវាតកងម្នាក់ដែរវាបានទាំងនាំក្រុមគ្រួសារវាតាំងពីម្ដាយក្មេកប្រពន្ធមកនៅក្នុងវាំងបំរើស្ត្រីបុផាទេវីនៅក្រៅមហាប្រាសាទដំបូងពួកពលីខេតបានចាប់យួនឈ្មោះលេដឹកមកដាក់គុកដោយវាលួចចូលមកនៅកំពង់ធំដោយគ្មានអត្តសញ្ញាណសម្គាល់ខ្លួននៅក្នុងគុកយួននេះបាននិយាយថាវាចេះធ្វើម្ហូបឆ្ងាញ់មេភូឃុំក៏យកវាមកធ្វើម្ហូបឲ្យ ក្រោយមកល្បីដល់ចៅហ្វាយខេតខេតក៏នាំយកមកធ្វើជាចុងភៅផ្ទាល់ដល់ពេលសម្ដេចទ្រង់យាងទៅកំពង់ធំក៏សរសើរជាប់មាត់នឹងមហូបដែលលោកចៅហ្វាយខេតទៀបថ្វាយហើយសួររកមុខអ្នកធ្វើចៅហ្វាយខេតកំពង់ធំពូតុងហៅក៏ថ្វាយលេដឹកនេះបណ្ដោយ
ยูนจระบรัสเลดักนี้มันเจนิเยคมาเต้เปโลนอตเฟอร์รอประหาตมเละสำดายเซฮานุขนงชนะมวยปอนปรำบุโรจิเซตติเฮียนบันจับเลดักดะล้านดอยอ้างขนงพญะเงียยูนนี้มันคลาดแต่จับเต้สไลเตรกันโจรทะเลปิเลอรุดยนต์ใบกระบาสลับเตอร์เรื่องมวยตีดคือเมียนชมูสไลพลอย ជាគណៈកម្មាធិការវិទ្យមិញដែរធ្លាប់បំរើចលនានេះនៅជប់មេមត់ក្រែកបាមទទួលការអប់រំពីពួកវិទ្យមិញថាយើងជាអ្នកតស៊ូវាយបារាំងដូចគ្នាចូលគុំប្រកាន់យើងជាប្រជាជនវៀតណាមខ្មែរឡាវត្រូវស្រឡាញ់គ្នាដូចជាបងប្អូនបង្កើតដែលយួនក៏ដូចដែរខ្មែរដែរឡាវដែរប្រជាជនយួនក៏ដូចប្រជាជនខ្មែរដែរយើងបើកចំហឲ្យប្រជាជនទាំងបីរស់នៅសុខស្រួលជាមួយគ្នាបើយើងប្រកាន់ហូហែតនិងនាំឲ្យប្រជាជនយើងទាំង បីឆ្លូកគ្នាគ្មានពេលចាប់ឡើយតាមសេចក្តីឲ្យការរបស់លោកសឹមកិនថាស្រីផ្លយនេះមានកំណត់នៅឧដុង្គមានជ័យសម័យយួនបានធ្វើជាគណៈខេត្តឧដុង្គមានជ័យមួយរយៈគឺស្រីផ្លយនេះហើយដែលធ្វើជាខ្សែរយៈជាមួយហាងកាត់ដេថៃឡឺនៅសៀមរាបក្រុង យើងឃើញថាយួនខាងជើងបានដាក់ចារជនគេឲ្យចូលមកនៅគៀកនឹងមេដឹកនាំខ្មែរដើម្បីស្គាល់ចំណុចខ្សោយអត្តចរិតមេដឹកនាំខ្មែរនិងយកការសម្ងាត់ពីខ្មែរទើបមេដឹកនាំយួនស្គាល់ក្រយៅក្បាលមេដឹកនាំខ្មែរយ៉ាងច្បាស់ដោយក្រយៅបាត់ដៃវាអញ្ចឹងកាលបាតកម្មវាទូតវៀតកុងយួនខាងជើងគេយកបានឯកសារដែលយួនសិក្សាពីមេខ្មែរថា เมฆไม้จดจิตลอยใส่สระอำนาจตายกรมสมัครขมายบำบัดจอเตอร์กรมโรงการนี้เกรียบจอมจียูยีนามหายตั้งปีสมัยจำบังจีมวยอาณานิคมบารังมาเลยคือย้อนขันเจิงโครงยกสลบขมายบ้านขนงอนาคตเปรย้อนเมื่อเคยท้าเกจิตบานสำหรับจบใจรมดาบังรูบังรูมเวียดนามขันตะบงเมดักนอมย้อนก็สำหรับดำเนินการตีปีตามบรรดามฮูจิมิงดานมุนนังสลับบานประดามหายประดามตีด เอาสารวันกอดบรรทออรมดาโยกอันดูจันแตงมูลรวมทเวสหปอนอันดูจันนุเติมประจีจุนยวนแตงคางเชื้อนังคางตะบงจำนวนเจียง60ลิ้นเนะไอกรุ๊ปเนอร์บานสรวลปรูดได้ขม้าจิตได้คลังคางปอดอสเรย์ไตรได้หมอดเรียยวนเติมกาจิจำบาดไฮมวยตีแตงเมดักน้อม แตงเรียกขม้ามันบานกัดกู้ปีวิสนาประเทศระบอกเกเตปรูมนุษย์เนอร์เต็กเลอตักได้ทมตุเลีย បានធ្វើឲ្យខ្មែរមានគំនិតខ្លីខ្ជិលរស់នៅសបាយភ្លេចខ្លួនទាំងមេដឹកនាំទាំងរាជាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន จะสำหรับจงบรรจับในการวิธีพิสัยระบอบวิชุกมาปอเนตไงนี้ลูกในนี้ในบ้านสตับเนอร์เนตี้สวายยอดปีพิสัยบาลัยขมายจะสำหรับในตีนี้สู่ดังด้าโดยลูกสุวรรณทีทการลูกจากแกงดูชนะโสมอาลูกในนิ่งกันยาตามดันสตับโดยตาเตอร์ ខ្ញុំបាទសវណ្ណរទ្ធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់នាទីស្វែងយល់ពីភាសាបាលីខ្មែរប្រចាំសប្តាហ៍បានវិលមកជួបប្រិយមិត្តសាជាថ្មីទៀតហើយបាទចង់ដឹងថាតើនៅថ្ងៃនេះលោកចៅកៀងមានអ្វីចង់លើកឡើងបន្តពីសប្តាហ៍មុនដូចនេះខ្ញុំបាទសូមអញ្ជើញប្រិយមិត្តមកតាមដានស្ដាប់ជាមួយនឹងយើងខ្ញុំដោយតទៅបាទជម្រ
សុខសប្បាយធម្មតាទេបាទអរគុណអឺលោកចៅកែងមុននឹងឲ្យលោកធ្វើការបន្តបកស្រាយនៅអ្វីដែលជាវប្បធម៌របស់ខ្មែរបន្តទៀតនោះជាដំបូងនេះមានប្រិយមិត្តអ្នកស្ដាប់នឹងបានសំណូមពរមកដល់ជួយខ្មែរប៉ុស្តិ៍ដើម្បីឲ្យលោកនឹងជួយបកស្រាយនៅសំណួរដែលគាត់បានដាក់មកនឹងគាត់សួរថាតើព្រហ្មញ្ញសាសនានឹងកើតឡើងនៅពេលណាហើយអ្នកណាជាអ្នកបង្កើតហើយថាតើព្រហ្មញ្ញសាសនានឹងមានផលប្រយោជន៍អ្វីខ្លះដែរដល់សង្គមជាតិខ្មែរនោះបាទបាទនោះនេះល្អដែរសម្រាប់ខ្មែរព្រោះថាខ្មែរយើងតបថ្ងៃឃើញថាមកជាការសុភើដែលបោះពុំដោយប្រាងតែឃើញថាប្រាងតែនឹងបានធ្វើឲ្យសាសនាទៅពីបោកស្បល់គ្នាបាទដូចជាឈ្មោះរបស់ព្រះនឹងគ្មានអីជាសំអាងជាងការទៅយកឈ្មោះព្រហ្មញ្ញសាសនានឹងមកដាក់ឲ្យ
นี่ยเยอรูจุลปารมาก็ปศาสนานี่ยได้ชั่วโมงตรุมังศาสนาคืออาคมายืนนี่มันสกอลกาปศาตาตรุมังศาสนาเนี่ยเกี่ยวไว้หายพระปศาสนาเนี่ยเกี่ยวไว้พระใครนี่ก็เป็นไปเตะบาลีเรียกคลังราชาปอนต่างออกนี่บานจูสู่สมดุลนี่มาทำไทยอ่อนนะตรุมังศาสนานั่งพระปศาสนาเมียนเปย์บริเวณเขาคนเดียว่าเรายิงยิงปีอะไรต่างในภูผาดีบางก็การตะโฮตอลต์สามนุคือจีบอลทุกโบมอ่ะในการก่อการมนุโลกมาการสมัยการจีบมนุสวาามนุเมียนเรียงเรือภาพแห่งเมียนนั่งมนุสวาได้หรือก็สวานั่งบางการม้าปนตาเมียนรูงเมียนมกมอนจีสวาในลาวบางในขนมพอตะการนั่งก็องลูกตาลสมัยยมปียะกาลคุกผ่านได้ในบ้านกาลนั่งมาดังประมาณตอนชั้นประมาณเมินชั้นก็ปัญตาในเยี่ยมปีสัตว์โลกในบ้านก็กาลในขนมพอตะการสมบูรณ์นั่งคือเกี่ยวกับนับตามปอนชั้นขนมปามปอนชั้นนั่งยังคือง่ายแต่ในขนมกาลวิธีก็มาต่อสักไงเมียนบูนปอนเตอร์บูนปอนตามรอยเปรียบตาหายแต่เมียนปกติศาสนาสมบูรณ์อ๋อแต่ขมายืนบานศาสนาโนธาแปลกกสวาระหรือก็แปลกกสวาตัมโทในครั้งสมัยนั้นในกรุงปรางปรางมันโตเพียสาบลัยนุเตอร์จิตกกะสัมโทวิญมีในอัฟเฟอร์อ้อยขมายืนนั่งแปลมันรู้กกะเพียสาบลัยเบียนเตมาโปรกอ้งบายืนตะเตกะสิมุกแปลจันเดตตะเตกระโกระอังมีในธาแปลมาธากุมาเพียนั่งเพียตาบลัยอาจารย์ยืนเซกเกาะกะเปรอะจันเดโปรกะนั่งยืนบานดังหายทายืนอาเปรบานเชิญยางต่อตะบูนเนาะอาจารย์ยืนเคยทาจำน้อยมาจำนวนได้ยืนเบียนตอบไงมีเกียรติการตบเตะบังเพลย์ระบอบนาฬิกาบารังในครองสมัยนู้นลำใบอ้อยขมายนั่งเพลย์จิตเพลย์ศาสนาระบอบขมายแต่ต้องไอ้เด็กเขาลูกตายืนยกเย็นนั่งมาพิจารณาประต่อติดติดโสภาระนั่งฟังลูกแปรเมาท่าจีกุมารติดตาจีสวามนุสวาระสวาระนั่งแปรสวายังโสภาระเมียนไอ้ท่าโสนั่งกุมารติดสวาระนั่งแปรสวามนุบาร์ดสวาติเตนั่งแปรธรรมนุไอ้อักมาได้คือยังแปรสวาจังดาราตาสวาระแปรสวามนุเมียนไอ้ท่าสวาลงเมียนปัญญาเมียนเหล่านาสมบัติจนแต่ตอนอาชีพมนุษย์ว่าหายบางในขนมราชการเปรียกสวรรค์นั่งเปรียทอหรือพิศาธาบลัยนั่งก็มันเติมเมียนจราไปยิ่งคืนเงาอย่างยมบางคืนชาวชบองตีมุยบองลูกโซเกียธาบางของสวรรค์ตัดเทียเปรียเปรียกวีนั่งมีในตัดติดนะบรรดากรอบสลายนั่งก็ขอโจแต่ขนมจึงรบกวนไอ้ไอ้บองลูกบางยีพิศาศาสนาเปรียกสวรรค์หรือกสวรรค์ตำโทนั่งคือมันมีปลายจานดีมาปัญตายืดออกเคยเรียนโซตามแล้วปัญตาเรียนออกบางสำหรับมาในดอยสาฟังข่าวท้อบาดยืดประตูมาตีในขนมก็หายจีบวนปอนชั่งหายบาดแปมรอยชั่งตลองพอตื้นในเลือดพอตะการในเลิ้งคือเมียนแปรหมอกอองที่บานตาดังจีประตูอ่องปีปีคือประกาศป้าบาประกาศป้าในหายได้จีสถาปัตย์นักมวยแต่บานบองกาเวทปีคือเวทมวยหาอากาศซอหายเวทมวยที่หาอากาศซอบานในครองหนุ่มเวียงนาประกาศป้าบานตราบังจีประอังบ่ยืนจับรอปีมาปอนแซมมอนในคริสต์ศักราชบ่ยืนกันมาแล้วใบปอนมาใบปอนจีนแซมหาใหญ่บ่าให้มุ่นบูนปอนแชมป์ตลอดเอาไว้ยินเคยการเอาจันล็อกคนนั้นจันล็อกปีบูนปอนแชมป์มุ่นเอาหนึ่งใบปอนแชมป์คราวไอ้ที่เคยการในจีราจิกาในกาตาบังระบอบแปรกสปะป่าแปรกสปะพระองค์ลงจีเปรียงอุ้ยอ้องได้เมียนตามกับนาจีนี่มันนุ่มมันแมนจีมันนุ่มเต้นักท่องเที่ยวจะต้องมาจำนวนกี่บานเคยกี่บานตัดตาปลายจีดีนี่จะยังไปครูนมนุษย์ประมาณนี้โดยจีนเลยน้องประสาตับรุ่งไอเดอร์น้องประสาเกาวอดไอเดอร์น้องประสาเนียโดยจีนเลยแทงประสาบังพูประสาลวงโรงประเทศ
ียนสอบไงได้ยืนถึงมีนเวลาจะรักก็เลยต้องมีนปะมากรมาจำนวนนั่นคือบ้านสามปีกลวนมนุกบาลนี่บ้านไม่ราชนาบอกนั่นคือเคยมีนในจานสอบไงในใจสอบจานมาประกาศกับบ้านสอบใจเวกโกซองนั่นหายบ้านซีเวกโกซองนั่นหายเปรียกเอาเนี่ยกุมโนโบริซับบะยิงกันมาต่อเลยพระองค์ลูกบ้านตราดังระยะเปลือกใบปอนตามรอยเปลวสาหอยบาจังในขนมราชการบอกประกาศสังศาสนาบอกพระองค์ไรบานบังรีนมาประกาศในกรมโนโกสัตว์นั่งเอาอีเอาบานบักนอมปอมยัวกุมปีเวทสอคอนี่ไอหายระยะเปลือกหลงโคมาดอกเวียงสังวรที่บุ๋มใบบานประกาศป้ามีตัวอังมาอังติดได้เลยใส่โยกปีอาตสอลังมาตักษาคือมีสมุทาเปรียมนี้ใส่เต็มไปเจอทะเลาะไงแต่จะน้องทำไมใจจัดการว่าลูกมีนปีมท้าตัวสรอดบ้าปะตัวสั่งคือก็ตัวสรอดนั่นคือเจียโกนระบบเปรียบมากูเรียนรีดระบบมาต่อไหนแต่อังก็บานเราเคยจมปีเบ็ดอาตสอลและบานเลี้ยงในขนมหลังมรณะนั้นหากบานเรียนโซ่เจ็ดดังอาตสอนนั้นอาสำคัญของพ่อนั้นคือไปนั่งพระองค์บานนอนโยลทิอาตสอนในครองเวนั่งตะการโปรตีนดีนั่งจีเรือดมบงมาไอจังบะยืนยืนศึกษาตั้งดีบานคอกรุงไม้ศาสนาในครองระเบียงตะวันตกไปไอพระองค์กับบานสำหรับสถานดีมาจำนวนได้ได้กาแฟตึกใดนู้นหากบานยอตึกใดนู้นโดยที่จำนวนขมาติดพองมาพรหมไตรสนะมีในทางชีวิตได้ในเยี่ยมปีอาโคซอลมีตัวอังไว้บาชีดำนางในขนมศาสนาระบบพรหมนั่งคือตัวอังเปรียวิษณุบาวิษณุนั่งคือจีเนียบังการโลกนะกิตาอินทางภาษาทองไม้ดำใบดาเปรียวิษณุนั่งบาให้ตัวอังปีปีระบบศาสนาพรหมนั่งคือชั่วพระเปรนรีตัวองค์ปีปีนู้นในครองศาสนาปรุงมันศาสนาเกี่ยมันอะไรเงี้ยตอนนั้นในครองประสาทีบ่ายินคือง่ายในครองประเทศมาก็มีนหลายคลาบ่าเคยรูปปัตมาก็ได้จำนวนผมใบหรือก็ได้จำนวนดอกผมมวยได้จำนวนดอกไอจังเต๋อคนใต้มีนประสาทสำรับดักประสาทตุเปបានរៀននោះមានទីជាអ្នកបំផ្លាញលោកហ្នឹងបាទបំផ្លាញអ្វីអ្វីដែលបានកើតបោនៅក្នុងលោកហ្នឹងចាបាននៅក្នុងអំណាចនៃការបំផ្លាញលោកព្រះអិសិទេពឬក៏ទួស្រត់ហ្នឹងមិនបានសាងប្រាសាទដើម្បីថ្វាយព្រះរាជទេបានបន្តមកទី3មិនមែនជាព្រះទេបងប្អូនតែទី3ហ្នឹងគេហៅសេវៈបាទសេវៈហ្នឹងគឺគេមានសាងជាវត្ថុប្រហែលប្រហែលគ្នាទៅនឹងវាយោនីនោះបាទយើងឃើញថាប្រាជ្ញាកំចំចិត្តជាតិថាប្រាជ្ញាខ្ញុំបានរកឃើញជាច្រើននៅក្នុងខេត្តបាត់ដំបងឬនៅក្នុងប្រាសាទស្មឹងមាននៅតែសល់ច្រើនមិនតែឥឡូវនេះក៏បានបាត់បង់អស់ដែរដោយសារតែមនុស្សនឹងបានយកទៅលក់ទៅដូរអញ្ចឹងទៅបាទហើយសេវៈលឹងហ្នឹងមានន័យថាគេមានឆ្លាក់រូបបាល់ហ្នឹងស្រដៀងទៅនឹងវាឧបមាមានន័យថាវាស្ត្រីនោះយោនីរបស់ស្ត្រីនោះហើយបានធ្វើត្បាល់ហើយមានរាងដូចជាលឹងរបស់បុរសបាទហើយគេធ្វើពិធីទេវរាជហ្នឹងដើម្បីឲ្យវិញ្ញាណរបស់អ្នកអានព្រហ្មញ្ញសាសនាឬក៏អ្នកដែលទទួលអតិពលរបស់ព្រហ្មញ្ញសាសនាហ្នឹងមកចូលរូបដែលគេឲ្យឈ្មោះអ្នកនោះថាបារមីបាទយើងឃើញថានៅក្នុងរឿងសតវតីទី8ខ្មែរយើងបានប្រើអតិពលរបស់ព្រហ្មញ្ញសាសនានេះធ្វើសង្គ្រាមវាយយកប្រទេសបែកខាងលើរបស់ប្រទេសជាតិយើងទាំងត្រង់ហើយយកមកធ្វើជាចំណោះហើយចំណែកខាងព្រះកំលងរាជដែលព្រះអង្គជាស្ដេចដឹកនាំប្រទេសនៅក្នុងសម័យនោះលោកបានប្រើអតិពលសាសនាបកោនីកុងដូពោធិសាសនាហ្នឹងបានវាយយកពីខាងក្រោមនៃប្រទេសខ្មែរមានចក្រភពរ៉ូម៉ាំងឯជាដើមបាទនៅក្នុងនឹងយើងឃើញថាពួកអឺរ៉ុបមានដល់អង់គ្លេសដល់អីណោះបាទដែលត្រូវជាចំណុចខ្មែរតែយើងឃើញថាបងអូនសួរថាតើព្រហ្មញ្ញសាសនានឹងមានប្រយោជន៍តើឬទេក្នុងការដឹកនាំប្រទេសជាតិខ្មែរប
ើយើងពីប្រទេសចក្រពត្តិនៅក្នុងសម័យនោះមានប្រយោជន៍ប៉ុន្តែសព្វថ្ងៃបើយើងនិយាយអំពីក្រោយពេលដែលខ្មែរខ្លាយទៅជាប្រទេសដូចសព្វថ្ងៃបាត់បង់នគរបាត់បង់អីអីទាំងអស់ហ្នឹងគេឃើញថាប្រមាញ់សាសនាហ្នឹងគ្មានប្រយោជន៍សម្រាប់ខ្មែរទេបានធ្វើឲ្យជាតិបួននគរជារដ្ឋចក្រភពកម្ពុជាហ្នឹងរលាយដោយសារតែស្នាដៃព្រះអីស្អីទេហើយឬក៏ទស្សរដ្ឋហ្នឹងឯងបងប្អូនចង់ដឹងរឿងពិតនៃប្រវត្តិសាស្ត្រហ្នឹងគឺថាយើងតតែមកមើលរូបចម្លាក់នៅប្រាសាទបាយ័នទៅបាទព្រះអង្គនឹងបាននិយាយប្រាប់យើងអំពីការព្រះបាទជ័យវរ្ម័នទី7លើកតតវាយនគរចម្ប៉ានោះមូលហេតុធ្វើឲ្យបានបាត់បង់ទឹកដីដល់ទៅទីផ្នែកទី1គឺធ្វើឲ្យយួនមានឱកាសសម្រាប់ចម្ប៉ាហ្នឹងយកទឹកដីបាទហើយទី2ធ្វើឲ្យសញ្ញាមានឱកាសដណ្ដើមយកប្រទេសមេតឡៃហ្នឹងធ្វើជាប្រទេសថៃដល់សប្ដាហ៍នេះគេនិយាយថាបាត់បង់ទឹកដីទីកន្លែងគឺនគរចម្ប៉ាមួយហើយនគរមេតឡៃមួយក្រោយមកទឹកដីយើងប្រាំងបានដាក់ឈ្មោះឲ្យថាជេណាលើជេណាក្រោមនិយាយរួមគួរឲ្យអស់សំណើចដែរដែលប្រាំងមិនស្គាល់ប្រទេសខ្មែរឈ្មោះអីបាទខ្ញុំនៅតែអស់សំណើចរាល់ថ្ងៃបងអូនអស់សំណើចត្រង់ថាប្រាំងមិនស្គាល់ឈ្មោះនគរខ្មែរប៉ុន្តែមិនក៏វាដឹងប្រវត្តិរបស់ខ្មែរហើយបានសរសេរប្រវត្តិនោះឲ្យខ្មែរមួយចំនួនដែលលងលក់នៅក្នុងអំពើមួយតែថាមិនព្រមរៀនសូត្រមិនព្រមសិក្សាប្រើជានោះចេះតែកាន់សភុបរាងហ្នឹងថាសភុបរាងហ្នឹងត្រឹមត្រូវហើយចូលជាអាយចឹងប៉ុន្តែខ្ញុំគិតថាអ្នកទាំងអស់នោះគង់តែភ្ញាក់ខ្លួនក្នុងថ្ងៃណាមួយទេព្រោះថាគាត់ជាខ្មែរគាត់ក៏ដូចខ្ញុំប្រកាសជាគាត់មានឆន្ទៈស្រឡាញ់ខ្មែរហើយគាត់នឹងបានគិតថាគាត់ចាស់ហើយគាត់ត្រូវការអ្វីដែលពុកម្ដាយរបស់គាត់បានបន្សល់ទុកឲ្យព្រោះឥឡូវយើងសង្គ្រាមគាត់ត្រូវបានរលួតហើយគ្មានណាមួយចង់ឲ្យខ្មែរមានសង្គ្រាមតទៅទៀតទេអញ្ចឹងខ្ញុំក៏ក្នុងនាមជាអ្នកអតសាខ្មែរម្នាក់ខ្ញុំចង់ឃើញអ្នកទាំងអស់គ្នាទោះបីជាអ្នកនឹងកាន់ធ្វើបរាងក្តីកាន់ធ្វើខ្មែរក្តីឲ្យនាំគ្នាយកធម៌ពិចារណាហ្នឹងមកធ្វើជាត្រីមកវិញយើងមើលថាបរាងនៃកន្លែងហ្នឹងសំរុំដែរឬទេពីហោដោយលោកតារាជនឹងកោតោចឹងនគរអន្តពតបរិយខ្មែរហ្នឹងគេដាក់ឈ្មោះលោកតារាជខ្មែរមកនគរហៅតារាជអាប្រាងតែនឹងគេថាព្រះវិស្ណុតើព្រះវិស្ណុហ្នឹងកំហាងទៅលើអីបាទឥឡូវយើងបញ្យោមបន្តិចទៅបាទព្រះវិស្ណុលោកត្រាតែព្រះអង្គហ្នឹងមានដៃ8ហ្នឹងដូចគ្នាឬក៏ដៃ4មួយចងៀងហ្នឹងដូចគ្នាប៉ុន្តែលោកកាន់គ្រឿងសត្រាបុត្រដែលកំឡាប់សត្វលោកមានដបងដាសាហ្នឹងមួយសំខាន់ណាស់នៅក្នុងដៃរបស់ព្រះវិស្ណុហ្នឹងមានកាន់ដបងដាសាបាទតែយើងហៅដបងដាសាហ្នឹងថាមោងដាសាដល់សប្ដាហ៍នេះផងដែរហើយទី2គឺមានប្រខាំងបាទទី3ហ្នឹងមានកងចាក់បាទទី4ហ្នឹងមានគេហៅទេពមរណៈទេពមរណៈហ្នឹងគឺថាកណ្ដាលចោលទៅធ្វើឲ្យមនុស្សមិនរើសមុខទេតាមអ្នកតាមល្អអ្នកតាមអាក្រក់អីឲ្យតែប្រឆាំងនឹងព្រះវិស្ណុហ្នឹងគឺថាអ្នកឯងត្រូវតែស្លាប់ទៅអស់ហើយបាទអញ្ចឹងទេមរណៈហ្នឹងគឺគេខ្លាចខ្លាំងណាស់បាទហើយចំណុចមួយទៀតហ្នឹងគឺខ្យល់សាំងនៅនឹងដៃរបស់វិស្ណុហ្នឹងគេថាប្រហែលក្រៃលែងបើតាមអាចជាសូទៅហើយខ្យល់សាំងធ្វើឲ្យទឹកចំនួនលិចរហូតដល់ទៅស្លាប់មនុស្សលោកសត្វលោកហ្នឹងអស់តែម្ដងបាទហ្នឹងគេនិយាយអំពីអំណាចរបស់ព្រះវិស្ណុអញ្ចឹងនិយាយឃើញហើយលោកតារីហ្នឹងលោកមានវត្ថុមួយគត់គេហៅព្រះពលាសួរហើយសពថ្ងៃហ្នឹងទៅវាយទៅអីអញ្ចឹងទៅបែកបាក់រូបចម្លាក់ដែលនៅដៃហ្នឹងឲ្យមើលទៅបាត់បង់ខ្លះធ្វើឲ្យលែងស្គាល់ទៅហើយក៏ចេះនិយាយថាកាន់លឹងអីអញ្ចឹងទៅវាជារឿងចម្លែកដែលនៅក្នុងប្រវត្តិសាស្ត្ររបស់ព្រហ្មញ្ញសាសនាដែលខ្ញុំបានរៀនសូត្រផ្នែកស្រាវជ្រាវវិទ្យាគឺព្រះអង្គអត់មានអ្នកណាទៅកាន់លឹងទេមានព្រះវិស្ណុណាគេក្រុមកាន់លឹងទេព្រមមានព្រះសេវៈរបស់គេផ្សេងមួយទៀតដែលផ្នែកលឹងហើយនឹងយោនីនោះគេហៅសេវៈណាយើងក៏ចែកបែងចែកដែរអញ្ចឹងនៅក្នុងហ្នឹងគឺយើងឃើញថាព្រះវិស្ណុហ្នឹងជាតួអង្គមួយបង្កើតលោកហ្នឹងដោយអំណាចស្ដេចការបាទអ្នកណាដែលមិនព្រមគោរពតាមអ្នកនឹងត្រូវស្លាប់ហើយអ្នកណាដែលគោរពតាមនឹងត្រូវរស់ហ្នឹងគេហៅព្រះវិស្ណុដល់ព្រះនរាយណ៍នោះព្រះអង្គលោកកាន់ភ្លើងបាទគេហៅគប់ភ្លើងភ្លើងហ្នឹងមានច្រើនបាទលោកមានកាន់ច្រើនយ៉ាងបាទព្រះភ្លើងបាទព្រះខាន់ភ្លើងនាគភ្លើងអញ្ចឹងឲ្យតែយើង
ឃើញមានតួអង្គកាន់សត្វនាគនោះយើងតំណាងឲ្យពស់ហ្នឹងខោហើយគេហៅនាគភ្លើងគេថាព្រះរាជហ្នឹងកាន់តែវត្ថុដែលមានភ្លើងបាទនៅដៃហ្នឹងមានគប់ភ្លើងនឹងមួយមានកងចាក់ភ្លើងនឹងមួយបាទមាននាគភ្លើងហ្នឹងចង់ទៅដល់កន្លែងណាដល់កំផ្លាញព្រៃដល់កំផ្លាញមនុស្សម្នាហ្នឹងឲ្យឆេះឲ្យកំទេចកំទីអាចលោកនឹងដល់អំណាចនៃការបំផ្លាញលោករបស់ព្រះអង្គអាហ្នឹងបានហៅព្រះនារីបានបើប្រអប់ពីកម្មវត្ថុទាំងអស់នោះទេអាហ្នឹងគួរតែនាំគ្នាពិចារណាថាចារូបហ្នឹងរូបហ្នឹងវាឈ្មោះអីទៅមិនបានព្រះអង្គមានរូបតែ8ដែរប៉ុន្តែមិនក៏មិនកាន់ភ្លើងមិនក៏មិនកាន់គ្រឿងសម្រាប់មនុស្សអាហ្នឹងដល់យើងយកស្គាល់ពិចារណាហ្នឹងមកឲ្យដាក់ឈ្មោះហ្នឹងឲ្យបានត្រឹមត្រូវឡើងវិញបានយើងអស់ហើយលែងឆោតែគួរគោរពបូជាបាទអញ្ចឹងកាលណាតែអត់មានគ្រឿងប្រហារគ្រឿងសម្ងាត់ចូលទៅក្នុងទំពីវេទកុសលដែលត្រូវដឹកនាំដោយបកោវិគមដោបូរិស័កតែកាលណាឃើញថាមានអំណាចបញ្ជាការសម្លាប់គ្មានទីបញ្ចប់ហ្នឹងបាទអាហ្នឹងគេហៅអំណាចរបស់ទីតៃទេប៉ុន្តែទីតៃទេហ្នឹងបានគ្រប់គ្រងសាសនាហ្នឹងហើយនឹងដឹកនាំលោកហ្នឹងនៅក្នុងរវាងកតវតី8តទៅបាទព្រោះលោកកើតនៅក្នុងសម័យហ្នឹងតែតពុករបស់លោកនោះឈ្មោះព្រះបាទគូលែនរាជបាទម្ដាយនោះមិនមានឈ្មោះនៅក្នុងប្រវត្តិសិលាចារឹកឡើងទេអឺហើយព្រះអង្គបានសិក្សារៀនសូត្រផ្នែកអកុសលនោះនៅក្នុងលអាងមរណៈបាទហើយលអាងមរណៈនោះបើយើងសិក្សាឲ្យទីជម្រៅទៅគឺនៅក្នុងបាទគូលែនសពថ្ងៃនេះឯងតែម្ដងតែយើងបន្តនិយាយអំពីចំណុចខ្សោយបំពេចអំពីឋានលឹងហើយនឹងវាយោនីរបស់ស្ត្រីហ្នឹងតំណាងឲ្យសាសនាប្រមាញ់ហើយទេវៈហ្នឹងគឺថាសពថ្ងៃមិនមាននៅក្នុងទីក្រុងខេត្តសៀមរាបទេបាទយើខ្មែរយើងច្រឡំផនអំពីលឹងឯសោហើយនឹងវាយោនីហ្នឹងត្រង់កន្លែងគេហៅចែកដី5000រៀលអ្នកខ្លះហៅចែកដីប្រលឹង5000រៀលចែកដីប្រលឹង5000រៀលហ្នឹងគឺជាវត្ថុមួយដែលគេសាងឡើងដើម្បីដាក់ធាតុពុកម្ដាយរបស់ស្ដេចគ្រប់ព្រះអង្គដែលបានតោទីប្រកួតទៅហ្នឹងណាព្រះអង្គលោកស្គាល់ជាស្ដេចខែមដីរបស់ខ្មែរស្គាល់ជាព្រះបាយ័នរបស់ខ្មែរឬក៏ព្រះបាទជ័យវរ្ម័នរបស់ខ្មែរគ្រប់ព្រះអង្គស្ថាបតីជាជាទៅរក្សាតាមការរៀងរៀងខ្លួនអ្នកណាមកតំណែងបាយ័នទៅដាក់នៅប្រាសាទបាយ័នទៅអ្នកណាមានតំណែងបាខែងគេដាក់នៅប្រាសាទបាខែងអញ្ចឹងទៅអ្នកណាមានតំណែងនៅបាព្រំរីទៅគេដាក់នៅបាព្រំរីទៅវត្ថុនោះមានន័យថាគេធ្វើជាបលាំងមួយស្អាតហើយគេចោះខ្ចង់ត្រួតហើយទៅគេដាក់វត្ថុមួយជ្រុងហ្នឹងតូចមុនខ្ចង់ហ្នឹងអាចបានគេយកវត្ថុ4ជ្រុងមួយទៀតចោះអំដៅពីលើ16ដាក់នោះរហើយបានយកមានទៅទ្រាំដៃតូចតូចនឹងបានហើយទីកណ្ដាអតិធិបរបស់ព្រះអង្គដាក់ទៅក្នុងក្លប់ទាំង16ហ្នឹងរហើយបានគេដាក់វត្ថុមូលមួយដែលមានជ្រុង4ជ្រុង8ហើយនឹងមូលខាងលើនោះគឺជាតំណាងនៃដួងព្រលឹងហើយប្រកបព្រះធាតុនោះអាចបានយកផាសមួយដើម្បីប្រកបដួងព្រលឹងនោះមិនហើយហោះហើរឬក៏ដកចេញរួចទីអាចបានគេយកកមួនហ្នឹងមកបတ်ខាងនោះគេធ្វើជារបៀបតទឹកមួយដើម្បីឲ្យយើងដងទឹកលៀងស្រង់ព្រះពាក្យស្រង់ព្រះហ្នឹងមានដល់ប្រភេទយ៉ាងដែរបាទខ្មែរយើងទៅដល់ដៅស្រង់ព្រះហ្នឹងគេទៅដងទឹកស្រះបាទស្រីនោះបាទយកទឹកហ្នឹងមករួចឲ្យបានគេដងទឹកហ្នឹងយកទៅលៀងឲ្យរូបដួងព្រលឹងព្រះ3000ហ្នឹងតំណាងឲ្យព្រះចាដីហ្នឹងហើយទឹកហ្នឹងហូរមកគេយកទឹកហ្នឹងមកមុជមកងូតមកលាបខ្លួនប្រាណគេថាគេទិញថាមានតា3តាដែលបានស្លាប់ទៅហ្នឹងបានជួយជំរះនៅឧបទ្រពចង្រៃបាបកម្មចង្រៃអីឬមួយក៏ទុកគ្រួយឲ្យផ្សេងផ្សេងគ្រួមហន្តរាយផ្សេងផ្សេងហ្នឹងថានៅក្នុងឆ្នាំថ្មីហ្នឹងមិនឲ្យមាននៅលើខ្លួនរបស់គេទេហើយចឹងកន្លែងហ្នឹងមួយប្រាងសេះហ្នឹងនិយាយថាលឹងឯចូលដែរបានអញ្ចឹងអរណាស់ដែលបានសួរឡាយហ្នឹងខ្ញុំក៏បានមានឱកាសពន្យល់បាទថាប្រពៃណីពុទ្ធសាសនាមួយចំនួនត្រូវបានបរាងសេះហ្នឹងទៅទេបំផ្លាញទៅទេបំភ្លៃអញ្ចឹងទៅហើយប្រវត្តិសាស្ត្រមួយទៀតនោះគួរអរសម្ដេចដែរបរាងមិនបានស្គាល់ឈ្មោះប្រទេសខ្មែរបាទហើយប្រទេសខ្មែរចេញឡាលើចេញឡាក្រោមអញ្ចឹងនៅក្នុងសម័យហ្នឹងដែលបូនសួរ
13ដោយព្រះកោនីកុមនោពោធិសត្វឬព្រះនាងមាតិទីបានសោយទីគួរទៅជារាជិកាបដូរគ្នារវាងអកុសលមកកុសលឬក៏កុសលមកអកុសលហ្នឹងធ្វើឲ្យប្រតិជានឹងបាត់បង់ម្ដងតិចម្ដងតិចរហូតដល់សពថ្ងៃហ្នឹងនិយាយហើយបាទដូចជាសញ្ញាសៀមនេះពីអតីតកាលហ្នឹងនៅប្រទេសចិនវិញណោះតាំងថ្ងៃនៅទីប្រទេសចិនហ្នឹងគេហៅឈ្មោះនគរសញ្ញាហ្នឹងថាសញ្ញាតាមមានភាសាហ្នឹងនៅដល់សពថ្ងៃទៅចិនហ្នឹងអាចម៉ែយួនហ្នឹងចឹងដែរទៅនៅចិនណាពីដើមមកប្រទេសយួនពីដើមហ្នឹងគេហៅអាណាងបាទឥឡូវហ្នឹងចិនហ្នឹងគេដាក់យួនណាណាហើយចម្លែកចម្ប៉ានេះដែលមានតាមកំណើបោកនឹងជ្រាខ្មែរនេះក៏ត្រូវជំនួសដោយយួននឹងយកទៅឥឡូវកម្ពុជាក្រៅមួយទៀតក៏យួននឹងគាត់យកដែរដែលថាអីដែលថាពីពលប្រមាញ់សាសនានឹងឯងដែលសម្រាប់ខ្មែរសម្រាប់អ្នកចេះដឹងសម្រាប់អ្នកកម្មសាសនាប្រពុតនឹងដើម្បីរៀបចំសាសនារបស់គាត់ទាំងឲ្យមាននៅលើទឹកដីនេះទីផុតទៅឃើញថាតែបានបាត់បង់ពុទ្ធសាសនាបកោនេះគុំណូនឹងក៏បាត់ហើយទឹកដីនឹងក៏បាត់បង់ផងដែរបាទខ្ញុំមានយោបល់តែប៉ុណ្ណឹងហើយបើមានចំណោលអីបានសួរបន្តទៀតបាទសូមអញ្ជើញបាទអរគុណលោកចៅកាំងសម្រាប់អតិទេពទាំង3របស់ព្រហ្មញ្ញសាសនានឹងលោកបានលើកឡើងមានសិវៈមានព្រះនរាយណ៍ព្រះវិស្ណុអីចឹងប៉ុន្តែហាក់បីដូចជាលោកអត់ឃើញបានលើកឡើងពីព្រះឥសូរថាតើព្រះឥសូរមានយ៉ាងម៉េចយ៉ាងម៉ែដែរតួនាទីយ៉ាងម៉េចយ៉ាងម៉ែដែរនៅក្នុងព្រហ្មញ្ញសាសនានឹងបាទព្រះឥសូរនឹងខ្ញុំបានលើករួចហើយប៉ុន្តែខ្ញុំមិនបានប្រាប់ឈ្មោះគឺឥសីទួសរនឹងហើយជាឥសូរវិស្វារៈជាថាផលិតរបស់សាសនាព្រហ្មញ្ញនឹងគាត់រៀនចេះហើយគាត់ខ្លាយទៅជាគ្រូបង្រៀនដល់អ្នកកាន់ព្រហ្មញ្ញសាសនាទាំងអស់ហ្នឹងឲ្យមានមេត្តាព្រហ្មញ្ញហ្នឹងអាចដឹកនាំខ្លួនដល់សត្វថ្ងៃនេះឯងអញ្ចឹងឯសូវិស្វារៈហ្នឹងបើយើងចង់ឃើញមុខគាត់យ៉ាងម៉េចយើងទៅកតោទៅយើងឃើញមានខ្លះមួយបាំងក្បាលរបស់គាត់បានសម្រេចនៅក្នុងរវាងសតវត្សទី8ហើយគាត់ក៏បានចូលមកឈានពានអាយុទឹកដីខ្មែរនឹងដើម្បីដឹកនាំប្រទេសប៉ុន្តែមានសំណាងល្អកាលនោះព្រះបាទសូរិយវង្សទី2អង្គចេញជួយធ្វើឲ្យអសីទេពនឹងក៏បានចាញ់ហើយក៏បានប្រគល់ទឹកដីនឹងមកឲ្យពុទ្ធសាសនានឹងដឹកនាំបន្តទៀតបាន500ឆ្នាំបន្តទៅទៀតអញ្ចឹងអសូរនឹងហើយគឺព្រះអសីទេពនឹងហើយបាទគេហៅអសូរវិស្វារៈមកដល់បានប្រាសាទនេះជាព្រះព្រហ្មញ្ញសាសនាហ្នឹងហើយក៏ប្រកាសខ្លួនថាជាព្រហ្មញ្ញសាសនាពីនោះឯងបាទបើតាមលោកដឹងថាតាអសីទេពឬក៏អ៊ីសូនឹងមកដល់បច្ចុប្បន្ននៅតែមានជីវិតរស់នៅឬក៏យ៉ាងម៉េចយ៉ាងម៉ាទៅហើយពួកយើងនៅឃើញតែឥទ្ធិពលព្រហ្មញ្ញសាសនានៅតែគ្រប់ដំណប់ធ្វើឲ្យខ្មែរនឹងហិនហោចដូចលងសឹងទៅដល់បាបនោះហើយនោះបាទបើតាមខ្ញុំដឹងឥឡូវនៅក្នុង5000ហ្នឹងគឺឃើញថាមានសភាពស្ងាត់ស្ងៀមល្អណាស់ប៉ុន្តែរយៈពេលបើគិតមកដល់ឥឡូវចូល6ខែកន្លងផុតទៅហើយបាទឯកទេសប្រហែលជាសគួតហើយនៅក្នុងពុទ្ធនេប្រសាទទីឆ្នាព្រះអង្គបានខ្លាចទៅជាយះបាទព្រលឹងវិញ្ញាណហ្នឹងនៅមកបដិសពរបស់ខ្លួនហ្នឹងខ្លាចទៅជាយះទៀតផងបាទបើយើងចង់ដឹងការពុតទៅយើងនាំគ្នាទៅមើលប្រសាទបន្ទាយឆ្នាដែលព្រះអង្គបានចាទុកអំពីរឿងរ៉ាវថាពេលឯកទេសអស់ជីវិតទៅក៏បានខ្លាយទៅជាយះបាទហើយចេញមកទីមនុស្សលោកហ្នឹងម្ដងទៀតជាលើកចុងក្រោយនៃជីវិតចុងក្រោយរបស់អេសូវិសារៈហ្នឹងបាទអញ្ចឹងយើងឃើញថាបតាមខ្ញុំដឹងហ្នឹងគាត់ស្លាប់ហើយប៉ុន្តែក៏អាសាបបគាត់ហ្នឹងអត់មានទីណាចូលចិត្តបានឥឡូវហ្នឹងកូនតរបស់គាត់ចំនួន5000ដែលរក្សាលាក់ខ្លួនទុកនៅក្នុងក្នុង5000ទឹកខាងខាងចឹងហ្នឹងមិនដឹងថាតើនៅតប្រមាណអីប្រមាណយើងក៏មិនទាន់ដឹងប្រហែលក្នុងពុទ្ធមីហ្នឹងឃើញតែចាញ់មកដែរបាទចាញ់មកជាមួយយះហ្នឹងយើងចាំមើលទៅបាទហ្នឹងគ្រាន់តែជារឿងដែលខ្ញុំបានដឹងអំពីលោកតាបង្រៀនខ្ញុំបាទកន្លែងហ្នឹងណាបាទខ្ញុំបានរៀនយល់របស់ខ្មែរដែរព្រោះខ្ញុំក៏មិនដឹងការពុទ្ធដែរនៅក្នុងក្នុង5000ហ្នឹងអាមានស្អីខ្លះព្រោះខ្ញុំអត់បានចូលទៅទេបាទបាទលោកចៅកាំងអឺលោកកាលពីចាប់ផ្ដើមដំបូងលោកបានលើកឡើងពីស្វាមនុស្សអីចឹងដែរតែមានការគោរពពិធីក្រុងបាលីក្រុងបាលីហ្នឹងអានោះជាវប្បធម៌ស្អីដែរហើយមានកំណត់ចេញពីណាពីណានពីណីមកឲ្យធ្វើឡើងដើម្បីឧទ្ទិសយ៉ាងម៉េចដែរបាទលោកចៅកាំងបាទបាទបាទល្អណាស់បាទហ្នឹងយើងវិលត្រឡប់ទៅទៅរកសាសនាព្រះកោស្វារៈវិញឬក៏ព្រះកោស្វៈសំធោហ្នឹងកោស្វៈសំធោព្រះអង្គជាស្វាមនុស្សនៅក្នុងពេលវេលាមួយនៃ
ียนวัวอารามของจริงๆเนื้อพิภพโลกที่หาขนมจึงกำไรสอบไงขมาเนื้อหาจึงมีตายขายสวายเลี้ยงปลาแล้วยุนยอยุนยอขนมนั่งไงมาจริงๆเนื้อขนมสมัยกาลในบริเวณตะวันออกและตะบูนปอนเจียงแปลซาตลองพอเตือนนั้นคือถ้าแปลเขาสวารานั้นปลองลูกบานซางจิบเตี้ยมาแฟนแฟนนั่งมุนกี้มีในทางโลกบานเยอะชื่อเยอะไอ้นั่งเตยเฟอร์เจียตะโบเฟอร์เจียไอ้ทำไมน่าเอาสตรีจิตสวามาดูดูที่นี่นั่งบานซองตุลีบานเชียงมาลูกไอ้จังนี่คือการในช่วงสมัยสัตย์สัตย์สานั่งมายืนแจกอะไรนั่งมันยืนโยนแล้วยำนั่งไปโยกีนั่งเตยมาตาสานั่งปลาหางเฟอร์ตะลายตะบานเฟอร์ลาบอกสวามาดูนั่งบาดอทีทีนั่งยืนบานดังไห้ทีสาบลายปลายมาหากระบอกกับมาดึกาหงายนี่แหละมาตายมาตายจะบอกความรู้ต่างหลายนั่งบานกาโกมาดองมาดองกี่คืนฮะบอกนั่งลูกบานสางเตียหรือก่อสางเจียหยุดเลยทางโตโตเดียบปีสมัยโบราณนั่งเลยจิตพอฮะแต่เยอะตามชื่อดาไม่มากองกองหาเทือมยังบรรลุสมบัยรีบจอมกลายฉลองทะเลนั่งบานจังสัตย์ที่สัตย์ที่นั่งแปลมาท่าสกามพีหรือก็ไปกามาจำนวนนำไปเอาอีสำหรับตึกดอเอาก้าเอามาตายทั้งบานซองตะเลประกาศโกลฟ้ามาดูนั่งลายไอ้มวยที่สัตย์ที่ตบานาเซ่ประตอที่จะหาตักทูนะโดยจะโกศสัมทูตักทูตักทูนั่งมีในตักนอกโทโทนั่งปลายถับเลื่องปีสามอะไรนั่งคือดีเดียวค่ะยืนดอกเลื่องนั่งเอาสัมโทล่างนะเนื้อต่อปลาปีต่อตักไงสัมโทสัมโทสัมโทนั่งปลายถับดอกเลื่องก็ใช้ไอ้ดอกเลื่องนั่งดำใบใหญ่คือดำใบดอกอาหารต่างๆโดยที่ตุ่มลงโดยที่สไตล์ไอ้ไอ้แต่ฟ้ามาดูนั่งเราบานมาต้องดำใบฉันหายจากตัวเตียนเตอร์จังเลยขนมตาสนาระบบแต่เขาสวรรค์นั่งประอังโลกบางบังกาดอมีนมนุษย์มาต่อสักไงคือดาวตาหาฉันนั่งขณะหกเทศวรรค์มนุษย์ถึงอ้อมีนโรเบนเวนั่งก็รู้ร่มหายก็คลายมาเชี่ยมนุษย์ยืนต่อสักไงต่อโกนต่อใจหอบตัวเตียนหาฉันนั่งพิจารณ์คือเนื้อโลกในหายแต่มาต่อแค่ยังเคยทานในท้องฟ้าสนามบอกประอังมีจุดหมายมุ่ยเตี้ยคือการบังคนมามนุษย์จ้ามนุษย์ชานั่นคือขนมศาสนาของพระองค์คือจีนมีการตั้งกุลกิตายโยนมจำเลยพลายชื่อใส่ใส่นั่นตือเอาเนี่ยนะจีนมนุษย์ชานั่นตัวเตียนป่าจังเลยขนมจำน้อยใบในศาสนาของพระเขาสวาสันโทนั่นคือท่ากบันพ่อในสุดไปนี่ในตุ่มเนียนตุ่มรอบในสกังเพียบเต็มๆตอนมนุษย์สับไงจังเลยขนมราชการของพระนี่ก็มโนโพธิศาสนาในท้องโลกนั้นมีติดตุ้ยนะนี่คือท่าปีนั้นพระองค์โลกก็เยาว์นิสัยในการตั้งคนนั้นมาเฝือพิธีครองปลีนั้นนำไปสร้างตามเสียต่อเยาว์ปีตำเนียมตำล้อประบอกแต่เขาสวาระหันมวยอีปียังเคยท่าในท้องสมัยเก่านี่ก็มโนโพธิศาสนาสวามนุษย์ตั้งใจแต่โจมาเปลี่ยนเปลี่ยนยอพลายเชื่อยอนุกจำไรหรือก็บัดหกเซ็งหักใจมาเนี่ยระโบโบสัตมันเพื่อตัวสำหรับเสียหานั้นอย่าพอดบ่อประพอดตังกันไล่ยีรวมเตอร์ฟาร์มดูนั่งมันมาทำมาเยอะดีคือยอแต่ประพอดตังดีเดือดหาหกจอกนั้นยังหาตำเนียงกับมันลิงคลิงยังหาระบำสอดนั้นหรือก็ระบำบังฟาร์มดูนั้นอันแล้วสภาพยังคืนทางมาชอบนั่งจำหน่อยปีคือปีมวยไปได้เกเรกรองบรีนั่งกระทาเกี่ยวความเกี่ยวเชียงระเบียงเมียนฟ้ามวยหาเมียนปนียงมวยปนียงนั่งเกี่ยวสบายจะเลิกมีระบบโปรซานนั่งหายบางดังกรองบรีนั่งเมียนในทางปัจจัยทางมันเอาเมียนโรเปียมันเอาเมียนกาเฟ่คลาดมันเอาเมียนอุปตุกจังไรไอแต่นอนมาดอยสวามนุนนั้นในขนมเกียร์ทานทำไมหรือก็การแปลงตองทำไมนึงลางตีหายแต่ผู้ยาวตาไว้ได้สไลสูสไลหายมันกลัวใจบาดแต่ลายได้สวามนุนนั้นเดียบมาเลยมนุนยังยังเคยน่าจะไม่กลายนั้นยังบานโยลให้ได้ไปคอมพลีเมนต์ปีญาตีมวยกิจยาว
ាសរីមង្គលជ័យនោះពីស្វាមនុស្សមកហើយទី2គេបណ្ដឹងចាញ់នៅអវ័យដែលស្វាមនុស្សហ្នឹងបានតែធ្វើអាក្រក់ទាំងឡាយនោះគេមិនយកទេចាបាននៅក្នុងពាក្យថាហ្នឹងគេហៅរៀបបាយក្រមពាក្យទីរៀបបាយក្រមហ្នឹងមានន័យថាក្រមក្រមហ្នឹងជាសារល្អណារបស់ខ្មែរហ្នឹងមានន័យថាអាក្រមមកោឋានគឺជាឋានដែលសរីមង្គលជ័យទាំងឡាយត្រូវមានណាហើយដល់ពាក្យលីពាក្យលីហ្នឹងមានន័យថាសម្រាប់ចោលទៅនៅអវ័យទាំងឡាយដែលឯក្រុមបលីហ្នឹងឬក៏ស្វាមនុស្សហ្នឹងមានណាអញ្ចឹងភាសាបលីហ្នឹងគឺគេបកប្រែបានដោយសារតែយើងចេះបលីទៅយើងយល់យើងយល់ទៅយើងដឹងអូពិធីក្រុមបលីមានស្អីមានស្អីអញ្ចឹងទៅបើអញ្ចឹងជាប្រពៃនេះដែលតបជាប់រវាងបកោនេះគុំដោពលិស័កហើយហ្នឹងកុសវៈសភាហ្នឹងឬក៏ព្រះកុសវរៈឬយើងហៅព្រះកុសវៈសន្ធោហ្នឹងឯងអញ្ចឹងបានន័យថាក្រុមពលីទេមិនមែនក្រុមពលីទេអាក្រុមក្រុមក្រុមពាលីតាមមិនក្រុមទេក្រុមមានន័យថាដូចជាយើងរត់ទៅក្រុមអីចឹងវាជាការហុំព័ន្ធមួយមែនទេនៅក្នុងគណៈពាលីខាងមុខពាលីនឹងប្រែមកថាស្វាណាបាទចឹងមានន័យថាគេសម្លាប់នៅចំណុចដែលស្វាមនុស្សនឹងមានដើម្បីមិនឲ្យមាននៅក្នុងគេថានឹងទេហើយគេក្រុមនឹងមានន័យថាក្រុមយើងយកក្រុមនឹងមករត់ទៅសប្ងាយហើយក្រុមតលធណាច្បាប់ក្រមអញ្ចឹងអ្វីដែលល្អគេហៅក្រមហ្នឹងភាសាបាលីហ្នឹងបាលីហ្នឹងមិនភាសាសាមញ្ញទេក្រមក្រមហ្នឹងដូចជាក្រមហេតុហេតុទាំងឡាយដែលល្អគេដាក់បាលែងដល់ហេតុមិនល្អហ្នឹងគេមិនហៅក្រមទេគេហៅផ្សេងគេហៅព្រមតនមានន័យថាគេអត់ឲ្យយកពាក្យក្រមហ្នឹងទៅប្រើទេទាំងក្រុមក្រុមហ្នឹងហេតុទាំងឡាយដែលឬក៏តាមវាទាំងឡាយដែលមានអំពើល្អគេហៅក្រុមបាទខ្ញុំមានការចាប់អារម្មណ៍តិចដែលលោកលើកឡើងពីក្រុមហ្នឹងព្រមតននឹងឥឡូវឃើញនៅកម្ពុជាយើងប្រើសប្តាហ៍ថ្ងៃនេះគេប្រើពាក្យក្រុមព្រមតននឹងដែរនោះហ្នឹងគេបាទក្រុមព្រមតនហ្នឹងគេបែងចែកជា2ដែរនៅក្នុងច្បាប់ដែរតែគេដាក់ចូលគ្នាគេត្រូវអ្នកដែលទៅស៊ើបអង្កេតហ្នឹងទី1គេស៊ើបអង្កេតពីចំណុចល្អរបស់បុគ្គលមានទុកតនហ្នឹងហើយទី2គេទៅស៊ើបអង្កេតអំពីពាក្យចោទរបស់អ្នកដែលចោទហ្នឹងថាអ្នកនៅអាក្រក់ហ្នឹងតើមានចំណុចណាខ្លះដែលគេអាចទទួលយកបានចឹងហើយបានអ្នកខ្លះត្រូវបានគេចាប់ប៉ុន្តែត្រូវនគរបាលព្រមតនហ្នឹងឬក៏ក្រុមតនហ្នឹងគេមិនព្រមទទួលយកទុកតនទេដោយសារគេស្រាវជ្រាវទៅគេបានឃើញថាបុគ្គលហ្នឹងមិនដែលមានសាងអំពើអាក្រក់ដែរជាចោលតាមរបបតាមចោលហ្នឹងទេអញ្ចឹងនៅក្នុងវាមានអាក្រក់ផងល្អផងអ្នកដែលគេចុះមកស្រាវជ្រាវណាអាហ្នឹងបើយើងនិយាយពីច្បាប់លោកគ្រូធ្លាប់ចេះអាហ្នឹងបានគ្រូយល់ណាច្បាប់ហ្នឹងគឺអញ្ចឹងបលីហ្នឹងគេមកមើលអំពីផ្លូវល្អរបស់យើងស្វែងមកមានយ៉ាងម៉េចយ៉ាងម៉េចគេទៅសួរទៅហើយតើអ្នកចោលហ្នឹងវាសមដែរឬអត់តែទី2គេមកទៅមើលពីថាតើពីអក្សរដែលអ្នកដែលចោតហ្នឹងបានចោតទៅបុគ្គលមានទោសតនហ្នឹងតើវាមានលក្ខណៈសម្បត្តិពិតឬអត់ហ្នឹងហើយគេហៅក្រមព្រមតនយល់ទេប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនាទីស្វែងយល់ពីភាសាបាលីខ្មែរបានមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅដល់ប្រិយមិត្តដែលបានតាមដានស្ដាប់នឹងមានភក្តីភាពចំពោះនាទីរបស់យើងគឺនាទីស្វែងយល់ពីភាសាបាលីបាទសូមអរគុណសូមជម្រាបលាលោកចៅកាំងបាទបាទបាទសូមអរគុណខ្ញុំក៏សូមថ្លែងអរគុណដល់វិទ្យុខ្មែរផងដែលបានផ្តល់ឱកាសឲ្យខ្ញុំបាននិយាយឬក៏បកប្រែភាសាបាលីឬក៏បកស្រាយអំពីគោលការណ៍មួយចំនួនរបស់ព្រះពុទ្ធសាសនាខ្ញុំក៏សូមអរគុណដែលបានបងប្អូនខ្មែរបាទជាពិសេសអស់លោកដែលជានិមន្តមុខមន្ត្រីដែលបានដឹកនាំប្រទេសជាតិនឹងគ្រប់ជាន់គ្រប់ណាហើយក៏ព្រះសេរានុធិរៈគ្រប់ព្រះអង្គដែលព្រះអង្គបានស្ដាប់ហើយព្រះអង្គបានយកទៅពិចារណាបើសិនជាជាណាមួយដែលព្រះអង្គមានការឆ្ងល់ឬក៏មិនពេញចិត្តអីយ៉ាងណាយ៉ាងណាអាចមានទំនួលសួរខ្ញុំបាននឹងបកស្រាយដើម្បីឲ្យបានយល់បាទពួកខ្ញុំសង្ឃឹមថាភាសាបាលីអ្នកនរអស់គ្នាមានអ្នកខ្លះក៏គេរៀនបានពាក្យខ្លះនឹងជ្រាលជ្រៅផងដែរបាទហើយយើងរួមគ្នាដើម្បីនឹងឈានទៅដល់ការធ្វើសាវនាការសតខ្មែរតាមថ្មីនៅពេលណាដែលការបកស្រាយការរៀនសូត្ររបស់យើងបានធ្វើដំណើរទៅដល់កលវិទ្យាមួយ
យហើយខ្ញុំនឹងបង្រួបបង្រួមខ្មែរទាំងអស់ដែលជាអ្នកប្រាជ្ញដើម្បីចាប់ផ្ដើមធ្វើសាវនាការសោះសាសរបស់ខ្មែរហើយនឹងលោកបំផាពាក្យខ្លះបរទេសថាបាលីនឹងនាំយកពីឥណ្ឌាជាដើមចឹងដើម្បីកុំឲ្យខូចទៅដល់តាគេចំណាស់បាត់ដែលដូនតាខ្មែរជាម្ចាស់ភាសាបាលីនឹងបាត់បង់ទៅផងដែរបាទសូមអរគុណហើយសូមជម្រាបលាបាទជាជុកផ្នែកប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីចនិងសហការីនៃវិទ្យុផ្នែកប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ